ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Facebook Page និង Channel របស់ខ្ញុំ Cooking with Sophia អត់ថ្ងៃនេះគឺខ្ញុំមកចែករំលែកពី Technique ដុតនំប៉័ងបែបងាយៗបងប្អូនមិនចាំបាច់មាន Oven មិនចាំបាច់មានម៉ាស៊ីនដុតមាន់នេះទេយើងប្រើតែឆ្នាំងខ្ទះក៏ដុតនំប៉័ងបានញ៉ាំដែរហើយសាច់នំប៉័ងយើងគឺទន់ឈ្ងុយឆ្ងាញ់ខ្លាំងមែនតើឥឡូវយើងមកចាប់ផ្ដើមធ្វើការលាយគ្រឿងយើងប្រើទឹកធម្មតាចំនួន140 ml បន្ទាប់មកស្ករស1ស្លាបព្រាបាយឬក៏ស្មើ15 ក្រាមមេនំប៉័ងចំនួន1ស្លាបព្រាកាហ្វេកន្លះឬក៏ស្មើ4ក្រាមអំបិល3ក្រាមឬក៏ស្មើកន្លះស្លាបព្រាកាហ្វេហើយទឹកដោះគោខាប់ចំនួន2ស្លាបព្រាបាយឬមួយក៏ស្មើនឹង40ក្រាមពងមាន់ចំនួន1គ្រាប់បន្ទាប់មកយើងកូរគ្រឿងទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អសិនពេលដែលវាយគ្រឿងចូលគ្នាបានសព្វហើយយើងយកកន្ត្រងមួយដើម្បីធ្វើការរែងម្សៅខ្ញុំប្រើម្សៅមីចំនួន350ក្រាមបងប្អូនអាចប្រើម្សៅមីគឺបានម្សៅនំប៉័ងក៏បានមុនគឺខ្ញុំបានបង្ហាញហើយយើងប្រើម្សៅនំប៉័ងសារនេះគឺខ្ញុំប្រើម្សៅមីយើងធ្វើនំប៉័ងបានដូចគ្នាទេហើយបងប្អូនរែងវាបន្តិចទៅដើម្បីម្សៅយើងវាទៅសោះវាឆាប់ឡើងបានល្អពេលដែលរែងវារួចហើយបងប្អូនយកស្ពាមកកូរវាឲ្យចូលគ្នាជាមួយនឹងទឹកនឹងជាមួយនឹងម្សៅនោះវាចូលគ្នាបានសព្វពេលដែលវាចូលគ្នាសព្វជាមួយនឹងម្សៅហើយចាំបងប្អូនចាប់ផ្ដើមប្រើដៃក្នុងការញីម្សៅយើងញីវារហូតដល់ទៅវាចូលគ្នាបានសព្វបែបនេះហើយខ្ញុំបន្ថែមជាមួយនឹងប្រេងឆាចំនួន100 ml បាយបងប្អូនចង់ប្រើប្រេងឆាក៏បានប្រើប៊ឺក៏បានបើប្រើប៊ឺយើងអាចប្រើ30 ក្រាមឬក៏ស្មើនឹង100 ml បាយពេញហើយបងប្អូនបន្តវាយម្សៅរបស់យើងខ្ញុំវាយក្នុងចានធំបែបនេះហើយជា7នាទីទៅ10នាទីបងប្អូនអាចដកវាយកមកលុញនៅខាងក្រៅដាក់លើក្តារក៏បានលើក្រោក៏បានដែរណាយើងលុញរហូតដល់តែម្សៅយើងវាឡើងម៉ត់ឲ្យលោងល្អបន្ទាប់មកយើងបន្ថែមប្រេងដែលសន្តិចនេះយើងលាបវាជុំវិញថាជុំវិញម្សៅរបស់យើងដើម្បីកុំឲ្យវាស្អិតហើយយើងគ្របវាទុកចោលរយៈពេល1ម៉ោងហើយបន្ទាប់ពី1ម៉ោងមកម្សៅរបស់យើងគឺឡើងធំល្អខ្លាំងមែនតើនេះចូលគុណនឹង2កន្លះហើយណាហើយយើងធៀបក្តាររៀងធំមួយមកដាក់ក្បានក្រោក្បានបងប្អូនលុញនៅលើក្រោក្បានហើយយើងមានប្រេងបន្តិចមកដើម្បីលាបនៅលើដៃហើយនឹងជ្រុញរបស់យើងការពារកុំឲ្យវាស្អិតយើងលើកវាមកយើងចកាត់វាឲ្យស្បែកឲ្យវាធូរខ្ចោលបន្តិចហើយបងប្អូនយកកបិតយកមកកាត់វាបងប្អូនចង់ធ្វើម៉ាដុំសេចចំណោចិត្តទេយើងលៃធ្វើម៉េចយើងរៀបទៅឲ្យបានពេញនៅក្នុងឆ្នាំងខ្ទះរបស់យើងសម្រាប់ខ្ញុំកាត់វាជា8ដុំបន្ទាប់មកយើងលុញវាជារៀងមូមូបងប្អូនអាចមើលក្នុងវីដេអូបានយើងលួចវាបែបហ្នឹងមកហើយបងប្អូនយកថង់ប្លាស្ទិកយើងមកគ្របវាទុកចោលរយៈពេល15នាទីសិនឲ្យវាសម្រាកបន្តិចសិនក្រោយ15នាទីបងប្អូនយកម្សៅយកមកលុញម្សាទៀតយើងចកាត់វាស្បែកហើយបងប្អូនចាប់ផ្ដើមលុញវាបែបហ្នឹងដូចដែលខ្ញុំបានបង្ហាញអញ្ចឹងមកបងប្អូនធ្វើតាមដំណាក់កាលបែបហ្នឹងមកណាបើទៅសាច់នំប៉័ងរបស់យើងនឹងវាទន់បានល្អហើយយើងលុញវាជារៀងមូលក៏បានជារៀងផ្កាក៏បានតែតាមចំណុចចិត្តទេប៉ុន្តែដោយសារយើងធ្វើដុតនៅក្នុងយ៉ាងផ្ទះអញ្ចឹងយើងធ្វើជារៀងមូលទៅវាងាយស្រួលដុតហើយទំហំប៉ុណ្ណឹងវាឆាប់ឆ្អិនណាហើយយើងលុញវារួចបងប្អូនចាប់ផ្ដើមរៀបវាចូលក្នុងឆ្នាំងផ្ទះហើយចំពោះឆ្នាំងផ្ទះរបស់ខ្ញុំបងប្អូនលាបប្រេងក៏បានលាបប៊ឺក៏បានដែរណាលាបវាបន្តិចមកហើយខ្ញុំអត់ទាន់បើកភ្លើងទេយើងគ្រាន់តែដាក់វានៅលើចង្ក្រានចោលហើយហើយបងប្អូនប្រើឆ្នាំងផ្ទះក៏បានប្រើឆ្នាំងធម្មតាក៏បានសំខាន់ឲ្យបាតឆ្នាំងផ្ទះនឹងស្មើហើយកម្រាស់ក្រាស់បានយើងដុតបំប៉ាំងវាល្អវាអត់ងាយខ្លោចហើយយើងរៀបវាចូលបែបហ្នឹងមករៀបវាលីមើលតាមទំហំឆ្នាំងរបស់យើងរួចហើយបងប្អូនគ្របវាទុកចោលរយៈពេលកន្លះម៉ោងទៅ40នាទីដើម្បីឲ្យម្សៅយើងវាឡើងសិនគ្រោយពី40នាទីមកម្សៅរបស់យើងគឺឡើងធំពេញក្នុងឆ្នាំងរបស់យើងតែម្ដងអញ្ចឹងយើងបើកភ្លើងដែលទាបជាងគេបំផុតបងប្អូនសេរីបានទាបប៉ុណ្ណាយកប៉ុណ្ណឹង
ហើយយើងដុតវារយៈពេល13នាទីទៅ15នាទីអាស្រ័យលើកម្លាំងភ្លើងរបស់បងប្អូនអស់គ្នាចាយើងសាមើលតែកុំបើកវាតែបើកវាយ៉ាងនំប៉ាំងយើងឡើងអត់ល្អហើយក្រោយពី15នាទីសម្រាប់ខ្ញុំគឺខ្ញុំដាក់15នាទីមកជារៀងហ្នឹងហើយយើងយកថាសក៏បានយកចានរៀងធំមួយធ្វើមកឲ្យផ្កាប់នំប៉ាំងយើងចិត្តដូចបងខ្ញុំអញ្ចឹងណាប៉ុន្តែខ្ញុំប្រើចានរៀងបបាក់យកវាចេញបន្តិចបើបងប្អូនប្រើថាសវាល្អវាស្រួលជាងណាយើងផ្កាប់វាបែបនេះដើម្បីធ្វើការដុតមកជារៀងទៀតហើយមកជារៀងទៀតគឺយើងដុតត្រឹម18នាទីទៅ10នាទីបានហើយហើយឥឡូវយើងចាប់ផ្ដើមទៅលាយប៊ឺសម្រាប់យើងទុកលាបលើនំប៉័ងខ្ញុំប្រើប៊ឺ3ចំនួន2សាភៀតបាយហើយស្លឹកខ្ទឹមចំនួន2ដើមប៉ុន្តែផ្នែកគល់គឺយើងអត់ប្រើទេយើងប្រើតែផ្នែកស្លឹកហើយស្លឹកហ្នឹងបងប្អូនជៀមហាន់វាឲ្យល្អិតបើថាហាន់អត់បានល្អិតទេបងប្អូនគឺជ្រាមវាបន្ថែមដល់វាម៉ត់តិចទៅរួចហើយយើងបាវាដាក់ចូលចានប៊ឺរបស់យើងហើយយើងក៏មានជីវ៉ាន់ស៊ុយបន្តិចទៀតសម្រាប់យើងដាក់ទៅវាជួយឲ្យក្លិនពេលដែលយើងលាបវាកាន់តែឈ្ងុយហើយយើងក៏ច្រាមវាឲ្យល្អិតដូចគ្នាហើយយើងដាក់អំបិលចូលបន្តិចបន្ទាប់មកយើងនឹងប្រើទឹកដោះគោខាប់ចំនួនកន្លះស្លាបព្រាបាយទឹកដោះគោខាប់ដែលខ្ញុំលាយហ្នឹងវាភ្លក់ទៅវារៀងផ្អែមមែនតែពេលដែលយើងយកទៅលាបជាមួយនំប៉័ងគឺវាអត់សូវផ្អែមទេអញ្ចឹងបងប្អូនចង់ឲ្យនំប៉័ងយើងពេលលាបឲ្យប៊ឺយើងវារៀងផ្អែមខ្លាំងអាចបន្ថែមទឹកដោះគោលើសនឹងបានហើយច្របល់វាឲ្យសព្វមួយហើយឥឡូវយើងទៅមើលនំប៉័ងរបស់យើងវិញសម្រាប់ខ្ញុំគឺខ្ញុំដុតត្រឹមតែ10នាទីទេហើយឥឡូវយើងយកចានស្ប៉ែតរបស់យើងមកយើងផ្កាប់ឯចេញបែបនេះមកអូគឺពណ៌ស្អាតខ្លាំងមែនតើអត់ចាញ់ដុតក្នុង oven មកទេគឺល្អខ្លាំងមែនតើហើយហើយយើងយកប៊ឺដែលយើងបានលាយហ្នឹងយកមកលាបនៅលើនំប៉័ងរបស់យើងតាន់វានៅក្តៅក្តៅពេលដែលលាបទៅវានឹងរលាយមើលទៅនំប៉័ងយើងរលោបរលោងហើយជះក្លិនឈ្ងុយខ្លាំងមែនតើឈ្ងុយពេញផ្ទះតែម្ដងបងប្អូនអត់ធ្លាប់ធ្វើតាមវិធីហ្នឹងគឺអាចសាកល្បងបានព្រោះយើងអត់ចាំបាច់មានម៉ាស៊ីនដុតមាន់អត់ចាំបាច់មានម៉ាស៊ីន oven អីទេប្រើតែឆ្នាំងខ្ទះក៏យើងអាចដុតនំប៉័ងបានញ៉ាំដែរសាច់នំប៉័ងយើងគឺទន់ល្អដូចយើងដុតនៅក្នុង oven អញ្ចឹងក្លិនគឺឈ្ងុយរសជាតិគឺឆ្ងាញ់បងប្អូនអាចធ្វើជាហាសម្រន់អាហារពេលព្រឹកសម្រាប់បងប្អូនយើងយកទៅរៀនអីក៏បានដែរខ្ញុំធ្វើនេះគឺសម្រាប់បងប្អូនញ៉ាំអាហារពេលព្រឹកណាហើយតែប៉ុណ្្នឹងគឺរួចរាល់ហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើមានសំណួរឬយោបល់អាច comment នៅខាងក្រោមវីដេអូបានសម្រាប់បងប្អូនថ្មីៗសូមជួយ Subscribe Channel YouTube និង Follow Page របស់ខ្ញុំផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ។